បាទអញ្ចឹងយើងមកតទៀតដោយសារខ្ញុំផ្ដាច់វីដេអូជា2វីដេអូនេះគឺដាក់ជារូបភាពខ្ញុំនិយាយពីរូបភាពទៅយើងអាច crop ប៉ុណ្ណេះទៅប៉ុន្តែយើងចូលមកមើល candlestick ផ្ទាល់អេក្រង់វាធំជាងហ្នឹងអញ្ចឹងខ្ញុំសូមដាក់ក្នុងវីដេអូមួយទៀតអញ្ចឹងបងប្អូនចូល trading view មកយើងវាយ trading view របស់ខ្ញុំមាន search ស្រាប់រួចហើយយើងចុចលើពាក្យ tradingview.com ហ្នឹងមកខ្ញុំដូចជាអត់ទាន់បាន sign in ជប់ខ្ញុំ sign in ហើយអឺ Gmail sign in ហើយមកដើម្បីភ្ជាប់ជាមួយនឹង Gmail អេចាំបន្តិចបាទឥឡូវនេះខ្ញុំ sign in email ហើយហើយចឹងខ្ញុំចូលទៅកាន់ trading view ម្ដងទៀតខ្ញុំចុចពាក្យ get start get start ដល់នេះអញ្ចឹងយើងអាច continue ជាមួយនឹង email របស់យើងបានចុចបន្តមកតនេះគេឲ្យយើងដាក់ username យើងអាចប្រើ username របស់ email ផ្ទាល់ហ្នឹងក៏បានឬក៏យើងមិនចង់ដាក់ក៏បាន h ខ្ញុំឧទាហរណ៍បែបនេះ username ភាគច្រើនអត់ឲ្យដក clear ទេអញ្ចឹងយើងត្រូវមាននិមិត្តសញ្ញាអីមួយហើយចុច next មក OK មានហើយមានហើយដាក់បែបនេះទេចឹងក្នុងនេះគេសួរយើងតែយើងចង់នេះ plan គេអត់ចង់ប្រើប្រាស់ជាមួយនឹង plan គេទេបើអត់ចង់យើងចុចទៅមុខទៀត OK អញ្ចឹងដោយសារតែនេះខ្ញុំបានកំណត់នៅក្នុងទូរស័ព្ទដៃក្នុងវីដេអូមុននិយាយអំពីការ log in trading view ហើយខ្ញុំដាក់3 pair នៅនេះវាជាប់3 pair តែខ្ញុំយក email នឹងមកប្រើតែមួយដូចគ្នាទេហើយតែខ្ញុំដាក់អត់ដាក់ auto save ទេខ្ញុំដាក់ save អញ្ចឹងមកដល់នេះខ្ញុំសូមប្រាប់ពីរបៀបកែបន្តិចអានេះខ្ញុំម៉ៅស្ដាំអឺម៉ៅស្ដាំខ្ញុំយក dark ពីចាខ្ញុំចូលចិត្តប្រើ dark mode dark mode ម៉ៅស្ដាំដូចជាមាននៅខាងលើយូរយូរខ្ញុំកែម្ដងចង់ភាំងបន្លំរកអត់ឃើញចោល side background នេះ background ពណ៌ខ្មៅប៉ុន្តែអានេះជា background dark mode default ម៉ោងយើងដាក់ម៉ោងរបស់យើងមកក្នុងនេះបាងកកអត់មានម៉ោងភ្នំពេញទេមានតែបាងកកខ្ញុំដូចជាចាំថា dark mode ដូចវាមិនពិបាកដូរទេតែឥឡូវខ្ញុំរកអត់ឃើញតោះឥឡូវខ្ញុំឈប់តំណឹងសិនណាចាំរកឃើញចាំបង្ហាញបងប្អូនបន្ថែមអាសសិនណាដូចជានៅត្រង់នេះត្រង់នេះយើងអាច scale វាបាន scale price មានន័យថាយើងមូម៉ៅទៅឬទាញឆ្វេងស្ដាំឲ្យវាឡើងចុះឡើងចុះទៅតាមហ្នឹងចាំខ្ញុំនឹងធ្វើវីដេអូមួយទៀតពីរបៀបប្រើអញ្ចឹងយើងឧទាហរណ៍ថាយើងចុច1នាទីអញ្ចឹង1នាទីនេះគឺ candlestick មួយហ្នឹងគឺ1នាទីនេះអញ្ចឹងវាកំពុងតែបើកនេះបើកនៅនេះហើយវាដើរចុះដើរឡើងក្នុង1នាទី countdown វានៅសល់28វិនាទីទៀតនៅសល់25អញ្ចឹងចាំមើលថាវាចប់អញ្ចឹងវាឡើងចុះឡើងចុះឡើងចុះអញ្ចឹងវាបើកមកនេះក្នុង candle នេះវាបើកមកវាបានចុះបានឡើងបានចុះនេះ អញ្ចឹងឥឡូវតម្លៃវាកំពុងនៅនេះដោយសារវាចេញពណ៌ខៀវចេះដោយសារនេះវានៅពីលើតម្លៃដែលបើកនេះស2 1 0ដូរថ្មីអញ្ចឹងតម្លៃបើកនៅនេះបើតម្លៃកំពុងណានៅក្រោមតម្លៃបើកគឺពណ៌ក្រហមនេះពណ៌ក្រហមអានេះវាបានលោតឡើងលើបន្តិចតម្លៃពណ៌ក្រហមក្រហមចាំ1នាទីនឹងចប់បើនៅតែក្រោមតម្លៃបើកនេះឡើងលើតម្លៃបើកពណ៌ខៀវអានេះ shadow មិញដែលយើងបានរៀនមុនហ្នឹងនេះឡើងលើទៀតឡើងលើអញ្ចឹងការបង្កើតគឺបែបហ្នឹងបើសិនជាដើរចុះដើរឡើងបើដើរនៅក្រោមតម្លៃដែលបើកចេញពណ៌ក្រហមនេះនៅក្រោមជាពណ៌ក្រហមនេះ shadow តម្លៃដែលបានដើរដល់លើនេះអញ្ចឹង body នេះវាចាប់ពីតម្លៃបើកនិងតម្លៃកំពុងតែដើរអានេះតម្លៃបើកដើរចុះដើរឡើងតម្លៃបិទវាក្លាយជា body មួយតម្លៃបើកចុះមករហូតដល់បានឡើងទៅលើទេចុះមកដល់តំណេះឡើងទៅវិញអស់ម៉ោងតំណេះបិទគឺជា bearish អញ្ចឹងយើងចាំមើលទៅនេះអវាចាប់ candle ថ្មីឡើងលើតម្លៃបើកបន្តិចក៏វាយកដែរនេះឡើងបន្តិចឡើងបន្តិចណានេះបើកនេះបិទនេះ shadow ដែលតម្លៃរត់ចុះរត់ឡើងអស់ម៉ោងត្រឹមហ្នឹងយកត្រឹមហ្នឹងអញ្ចឹងអត់មានពិបាកទេថាមើលពីរបៀបកកើតនៃ candlestick អញ្ចឹងឧទាហរណ៍5នាទី1នាទី5នាទីអញ្ចឹង5នាទី5នាទីដូចគ្នានេះ countdown គេ5នាទីដូចគ្នាអញ្ចឹងឧទាហរណ៍ថានេះបើកនៅនេះឡើងចូលឡើងចុះក្នុងរយៈពេល5នាទីចុងក្រោយបិទនៅនេះអឺ15នាទីដូចគ្នាអញ្ចឹងគេបដិញយើងបដិញទៅតាមហ្នឹងណា1ម៉ោង1ម៉ោងនៅសល់44នាទីទៀតនេះ candlestick 1ម៉ោងអញ្ចឹងយើងពលាតទៅតាមហ្នឹងទៅនេះគឺជារបៀបដែល candlestick វាដើរចេញ bearish ឬក៏ bullish ដោយសារនេះយើងមើលមួយនាទីនេះបើកចុះមករត់ឡើងចុះឡើងចុះអស់ម៉ោងត្រឹមនេះគឺចេញពណ៌ក្រហមដោយសារវានៅក្រោមតម្លៃបើកដូចជាអត់មានអីច្រើនទេវីដេអូនេះចាំជួបគ្នានៅវីដេអូក្រោយទៀត។